แล้วក៏សួរថាកដោណែឆ្ងាញ់អត់សម្រាប់ខ្ញុំខ្ញុំគិតថារសជាតិរបស់ខ្ញុំទទួលយកបានទាំងការប្រឡាក់ទាំងការធ្វើអញ្ចឹងណាតែបើសិនជាបងបងដាក់គ្នាចង់ដឹងតើតបងទិញសាកញ៉ាំបើថាសួរអ្នកលក់អ្នកលក់ណាក៏គេអួតថាវ៉ាន់ខ្លួនឯងឆ្ងាញ់ដែរតែសម្រាប់ខ្ញុំខ្ញុំចង់ឲ្យបងបងដាក់គ្នាសាកសាកតែ1គីឡូក៏ខ្ញុំលក់ជូនបងដែរខែនេះពេញឆ្ងាញ់ហើយព្រោះវាមានខ្លាញ់បងបងដាក់គ្នាហើយកដោខ្ញុំរើសជូនបងល្អល្អអាណាអត់សូវល្អក៏ខ្ញុំដកចេញដែរបងមិនមែនថាទិញមក10គីឡូ20គីឡូយើងលក់បានទាំងអស់ហើយណាណាអត់សូវល្អក៏ខ្ញុំជ្រេចេញខ្ញុំលក់តែល្អល្អជូនបងបងដាក់គ្នាទេ បងបងណាដែលត្រូវការកំងកដោប្រឡាក់ស្រាប់ហ្នឹងណា1គីឡូតែ20000នេះស្រស់ឬក៏ប្រឡាក់គឺខ្ញុំលក់តម្លៃជូនបងដូចគ្នាណាបង ហើយមួយទៀតបងក៏សួរថាអាវ៉ាន់ហ្នឹងថ្មីអត់អាវ៉ាន់របស់ខ្ញុំអត់មានរបស់សល់ទេមូលហេតុខ្ញុំថាខ្ញុំអត់មានរបស់សល់ដោយសារខ្ញុំទិញអាវ៉ាន់មកល្មមតាមភ្ញៀវកំងតែខ្ញុំអត់ទិញយកមកទុកដើម្បីខ្លះសេទុកចោលគឺអត់ទេបងគឺថាខ្ញុំទិញតាមមកល្មមនឹងសមត្ថភាពខ្ញុំលក់អាវ៉ាន់ភ្ញៀវកំងទៅគឺគាត់បានថ្មី ថ្ងៃនេះរស់ស៊ីអីតន់គេគ្រប់មុខតំណែងទាំងអស់ចុះទៅទិញខ្លួនឯងចុះមកធ្វើខ្លួនឯងប្រើមនុស្សក៏ប្រើធ្វើខ្លួនឯងក៏ធ្វើដែរប៉ុន្តែនៅពេលដែលប្រឡាក់គ្រឿងហើយនឹងចាប់ផ្ដើមសម្អាតអវ៉ាន់អីអញ្ចឹងគឺខ្ញុំតែងតែត្រួតពិនិត្យមើលបន្ថែមខ្លួនឯងឲ្យលក់របស់ញ៉ាំគឺប្រយ័ត្នខ្ពស់ហាបងតើកាលណាដែលយើងលក់ទៅអវ៉ាន់តែងតែមានបញ្ហាយើងដាច់មុខអីហើយបានរាល់ថ្ងៃនេះព្យាយាមធ្វើការងារមួយសម្រិតសម្រាំងឲ្យមើលអវ៉ាន់ឲ្យមើលទៀត ចឹងបានថាអតិថិជនកំងទៅមានបញ្ហាអីចឹងទៅឆាតមកអ្នកលក់ដោះស្រាយវាអត់អាច perfect 100%ទេ កដៅប្រឡាក់គ្រឿងប្រឡាក់ថ្មីថ្មីរាល់ថ្ងៃកដៅនេះគឺថាលក់ដាច់រាល់ថ្ងៃចេញរាល់ថ្ងៃអត់មានថ្ងៃណាដែលថាលក់អត់ដាច់ទេដាច់រាល់ថ្ងៃគាត់ថ្ងៃខ្លះតិចខ្លះច្រើន ពីកដៅខាងប្អូនប្អូនអត់បានប្រើគ្រឿងខ្មែរទេប្រើគ្រឿងសាមញ្ញបំផុតដាក់ស្លឹកក្រូចតិចតួចដើម្បីវាមានក្លិនឈ្ងុយហើយតែពេលខ្លះស្លឹកក្រូចក៏ប្អូនបានប្រើពេលខ្លះក៏អត់បានប្រើតែអត់ដាក់ស្លឹកក្រូចក៏កដៅនឹងឆ្ងាញ់ដែរសំខាន់យើងសម្អាតស្អាតប្រឡាក់ទៅមានជាតិគឺឆ្ងាញ់ហើយបង1គីឡូតែ20000រៀល កដៅបងមានតូចមានធំលីឡំគ្នាមានតូចមានធំលីឡំគ្នាតូចក៏ខ្លាញ់ដែរបងកដៅស្រែគឺថាខ្នាតប៉ុណ្្នឹងឯងបងឬក៏ទូជាងហ្នឹងអានេះខ្ញុំឲ្យគេរើសផងណាណាតូចតូចពេកដកចេញទៅខ្ញុំយកតែខ្នាតដែលខ្ញុំឲ្យលក់បានទេបងអាវ៉ាន់របស់ខ្ញុំទិញខ្ញុំសក់ខ្ញុំរើសហ៎បងតំណងសំណុំតបានអាំងអាំងភ្លាមភ្លាមអូយតំណងខ្លាំងមានទឹកបរទៀតហើយបងបងដល់គ្នាអើយសំណុំតបានដាក់អាំងជាតិហ្មងជាតិបងបង1គីឡូតែ20000រៀលទេប្រឡាក់គ្រឿងសាប់សាប់ជូន បងបងដែលក៏កំងដល់ខ្សែចេញពីខាងប្អូនណាមិនភ័យរឿងប្រឡាក់សទុកយូរថ្ងៃទេបងអវ៉ាន់ភៀវកំងប៉ុណ្ណាប្រឡាក់តែប៉ុណ្ណឹងហើយអវ៉ាន់ចូលមកគឺថាថ្មីរាល់ថ្ងៃបងបងដែលក៏ខ្សឹបជាមួយបើខ្ញុំដឹងថ្ងៃទិញហើយទិញហើយទិញហើយទិញទៀតទិញហើយទិញទៀតទៅលើគុណភាពហើយនឹងរសជាតិគឺថាទទួលយកបានអូយកដៅអាំងតំណងបងអានេះបុក7ខ្ចីអូយបុក7ខ្ចីជាមួយកដៅអាំងឯអូយជាតិណាស់បងអើយជាតិអូយបងតំណងខ្លាំងហ្មងនេះអូយឃើញប្រែសិនបងបងដល់គ្នាខ្លោចអស់លើអីសិតតែខ្លាញ់ហ្មង ដល់ស្រែនេះមួយអាំងភ្លាមញ៉ាំភ្លាមគឺឆ្ងាញ់បងញ៉ាំហើយបងចង់ញ៉ាំទៀតនឹកនារសជាតិដែលបងញ៉ាំណាតែបើអាំងហើយទុកឲ្យកកកន្លះម៉ោង1ម៉ោងបានទៅហូបអត់សូវឆ្ងាញ់ទេបងអាំងក្តៅក្តៅញ៉ាំភ្លាមភ្លាមមិនឆ្ងាញ់ខ្ញុំបញ្ជាក់បង4 5កដៅ10កដៅក៏ហូបម្នាក់ឯងអស់ដែរបំប៉ះចាំអាកដៅសាច់ផុយឆ្ងាញ់ទៀតហូបដែលអត់ដឹងឆ្អែតហ្មងយើងហូបលេងយើងកុំហូបមួយបាយខ្ញុំមួយចាននេះខ្ញុំហូបអស់ហើយមកមកដល់គ្នាប្រហែលជា7កដៅអាំងក្តៅក្តៅអូនក៏នៅសម័យចោះសក់ទឹកមាត់ទៀតនេះឡើងច្រោកទឹកមាត់ហ្មងមកមកដល់គ្នា អ្នកដែលចេះញ៉ាំក៏ស្គាល់រសជាតិមួយហ្នឹងហើយតើអ្នកដែលគាត់ធ្លាប់ចេះញ៉ាំគាត់អាចមើលទៅរៀងឆ្អើមតែសម្រាប់ខ្ញុំជាតិហ្មង